ឯកឧត្តមទេសរដ្ឋមន្ត្រីអៀងម៉ូលីដែលជាប្រធានអាជ្ញាធរជាតិប្រយុទ្ធនឹងជំងឺអេដបានអញ្ជើញជាអធិបតីភាពនៅក្នុងពិធីបើកសន្និបាតបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2024និងលើកទិសដៅការងារសម្រាប់ឆ្នាំ2025នៅក្នុងការឆ្លើយតបនឹងមេរោគអេដនិងជំងឺអេដនៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលពិធីនេះគឺរៀបចំធ្វើឡើងនៅព្រឹកថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2024នៅទីស្តីការគណៈរដ្ឋមន្ត្រីថ្លែងនៅក្នុងពិធីបើកសន្និបាតឯកឧត្តមទេសរដ្ឋមន្ត្រីបានថ្លែងថាក្នុងរយៈពេល1ឆ្នាំនេះយើងបានបំពេញភារកិច្ចយ៉ាងសកម្មរួមគ្នាដើម្បីឈានទៅបញ្ចប់ការឆ្លងរីករាលដាលនៃមេរោគអេដនិងជំងឺអេដនៅក្នុងដំណាក់កាលដែលស្ថានភាពថវិកាមានបញ្ហាប្រឈមរួមនឹងនានាការធ្លាក់ចុះនៃហិរញ្ញប្បទានក្រៅប្រទេសនៅក្នុងរយៈពេលផ្ទេរដំណាក់កាលនេះយើងទាំងអស់គ្នាចាប់ផ្ដើមបំពេញតួនាទីក្នុងភាពជាម្ចាស់រួមនឹងការពង្រឹងភាពជាអ្នកដឹកនាំជាពិសេសគឺការទទួលខុសត្រូវរបស់គណៈកម្មាធិការប្រយុទ្ធនឹងជំងឺអេដនៅតាមបណ្ដាក្រសួងស្ថាប័នរាជធានីខេត្តរួមជាមួយនឹងអង្គការដៃគូក្នុងការពង្រីកនៅសក្តានុពលនៃបទអន្តរកម្មនានាក៏ដូចជាធ្វើការស្រាវជ្រាវនិងជំរុញលើកទឹកចិត្តដល់អ្នកសង្ស័យថាផ្ទុកមេរោគអេដឲ្យមកទទួលសេវាធ្វើតេស្តរោគមេរោគអេដដើម្បីឈានឆ្ពោះទៅសម្រេចបានគោលដៅ95ទី1គោលដៅ95 95 95យើងសម្រេចបាន89 98 98ឯកឧត្តមទេសរដ្ឋមន្ត្រីបានគូបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាបានបង្ហាញពីសុឆន្ទៈនយោបាយដ៏មុះមុតឆ្ពោះទៅសម្រេចបាននូវគោលដៅនៃការបញ្ចប់ការគម្រាមកំហែងពីមេរោគអេដនិងជំងឺអេដក្រោមមាគ៌ាដឹកនាំប្រកបដោយគតិបណ្ឌិតនិងស្វាហាប់របស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាដោយមានការចូលរួមគាំទ្រយ៉ាងសកម្មទូលំទូលាយនិងពហុវិស័យពីបណ្ដាស្ថាប័នជាតិអន្តរជាតិដៃគូអភិវឌ្ឍសង្គមស៊ីវិលវិស័យឯកជនអ្នកផ្ទុកមេរោគអេដនិងក្រុមប្រជាជនគន្លឹះនៅក្នុងដំណើរការអង្គសន្និបាតបានស្ដាប់បទបង្ហាញស្ដីពីទី1តនន័យការត្រួតពិនិត្យដែលដឹកនាំដោយសហគមន៍Community Lead Monitoring ឬហៅកាត់ថា CLM ដើម្បីពន្លឿនដំណោះស្រាយឆ្ពោះទៅសម្រេចគោលដៅ95 95 95និងទី2ឥរិយាបថប្រឈមរបស់យុវជនទី3វិធីសាស្ត្រទប់ស្កាត់ការចម្លងមេរោគអេដមោស្មើមោទី4លទ្ធផលនៃគម្រោងពង្រឹងប្រព័ន្ធសហគមន៍ទី5ការផ្តល់សេវាមេត្រីនៅមណ្ឌលសុខភាពទួលគោកទី6បទពិសោធន៍នៃការប្រើប្រាស់ហេរ៉ាញ់ប៉ាទៀនក្នុងស្រុកក្នុងការឆ្លើយតបនឹងមេរោគអេដនិងជំងឺអេដនៅខេត្តព្រៃវែងទី7បទពិសោធន៍នៃការប្រើប្រាស់ហេរ៉ាញ់ប៉ាទៀនក្នុងស្រុកក្នុងការឆ្លើយតបនឹងមេរោគអេដនិងជំងឺអេដនៅរាជធានីភ្នំពេញនិងទី8លទ្ធផលបឋមនៃការវិដំឡៃកម្មវិធីបង្ការមេរោគអេដជាពហុវិស័យក្នុងប្រទេសកម្ពុជា